chop lang pinh nó. Đã nghỉ mấy con này? Đã mấy chứ? Vâng. Út tươi. Có xe này. Nó nói chỗ nè, không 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 mà. ដាក់ចេញដោះដូចថ្ងៃធំវិញតែប្រឡាយដោះនេះគាត់ជូនជូនគាត់ទៅជូនបានហ្នឹងអាមេហ្នឹងដាក់បន្តិចលើវាឆាប់លឿនហ្នឹងវាចាប់តងៀមក្បាលតិចទៀតវាជាប់ខាងវាណាទូទៅ